តោះអូខេបងប្អូនទាំងអស់គ្នាបាទតោះប្រញាប់ឡើងប្រញាប់ឡើងចូលយូចូលយូតោះកូនយើង all see all pro តោះលឿនចូលបាទថ្ងៃនេះឈឺមាត់ថ្ងៃនេះគឺចូលវិញយូលឿនតិចមកថ្ងៃនេះគឺខ្ញុំប្រម៉ូត5នាក់អញ្ចឹងអ្នកដែល comment នៅក្រោមវីដេអូឲ្យខ្ញុំក្រោយក្រោយនេះខ្ញុំនឹងយកទៅប្រម៉ូតទៀតព្រោះខ្ញុំឃើញច្រើនអ្នកណាស់ដែលខ្ញុំធ្វើប្រម៉ូតអញ្ចឹងខ្ញុំមិនអោយបងប្អូនអស់សង្ឃឹមនៅក្នុងការធ្វើវីដេអូឲ្យមិនមាន subscribe ឡើងវិញយូឡើងឯងអញ្ចឹងរាល់ការដែលខ្ញុំប្រម៉ូតនេះទៅសូមបងប្អូនអ្នកដែលចូលវិញយូវីដេអូនេះកុំភ្លេចទៅ subscribe គាត់ម្នាក់មួយផងដើម្បី comment លក្ខណៈរាប់អានជាមួយគាត់លក្ខណៈ comment រាប់អានសួស្ដីឬក៏ជម្រាបសួរទៅគាត់ដើម្បីឲ្យគាត់សង subscribe មកយើងវិញអញ្ចឹងពេលដែលខ្ញុំប្រម៉ូត5នាក់នេះបងប្អូនខ្លះអាចទទួលបាន5 subscribe ពី5ទៅ10ហើយបងប្អូនអាច comment នៅក្រោមវីដេអូរបស់ខ្ញុំផ្ដោះផ្ដោម subscribe នៅក្នុងវីដេអូក្រោមវីដេអូរបស់ខ្ញុំទាំងអស់បានអញ្ចឹងខ្ញុំបញ្ជាក់ថារាល់វីដេអូរបស់ខ្ញុំគឺមានអ្នក comment មិនក្រោម2000អ្នកទេបាទមិនក្រោម2000អ្នកទេក្នុងមួយថ្ងៃបាទគឺមួយវីដេអូណាគឺ1000អ្នកជាងទៅ2000អ្នកនៅក្រោម comment របស់ខ្ញុំហើយក៏ផ្ដោះផ្ដោស័ព្ទគ្នានៅក្នុង comment របស់ខ្ញុំអញ្ចឹងថ្ងៃនេះគឺខ្ញុំរុញបងប្អូនទៅសាប់ឲ្យបានសាប់កាន់តែលឿនបងប្អូនកុំភ្លេចចូលទៅក្រោមវីស្កាប់សិនរបស់ខ្ញុំខ្ញុំដាក់លីងនៅខាងក្រោមដើម្បីចុចទៅចុច Subscribe Channel របស់គាត់ម្នាក់មួយដើម្បី Comment ម្នាក់មួយដើម្បីឲ្យគាត់សងសាប់វិញអញ្ចឹងថ្ងៃនេះគឺគាត់សងសាប់ហើយជារអស់ហើយបើខ្ញុំនិយាយទៅតែបើជាបងប្អូនទៅចាំថ្ងៃស្អែកអញ្ចឹងទៅឬក៏ខានស្អែកដែលគាត់នឹងធ្វើការសងឲ្យបងប្អូនវិញហើយគាត់នឹងចេញវីដេអូបញ្ជាក់ហើយអញ្ចឹងបងប្អូនកុំភ្លេចទៅសាប់ឲ្យគាត់ទៅបើមិនជាយើងចូលទៅមុនយើងសាប់បានមុនយើងទទួលបានហើយអញ្ចឹងបើយើងចូលទៅដោះដងសັບកំភៃខ្លាច់គេមិនសັບឲ្យហើយកំភៃខ្លាច់តែខ្ញុំរមូតមិនប្រម៉ូតឲ្យខ្ញុំនឹងប្រម៉ូតឲ្យគ្រប់តែគ្នាតែម្ដងឥឡូវកុំឲ្យខាតពេលយូរខ្ញុំប្រាប់ឈ្មោះអ្នកដែលខ្ញុំប្រម៉ូត5អ្នកតែម្ដងបាទទី1ខ្ញុំដាក់លើអេក្រង់ខ្ញុំនិយាយឈ្មោះខ្ញុំដាក់លើអេក្រង់បណ្ដាទី1ខ្មែរប៉ាបឺបាទខ្មែរប៉ាបឺនេះទូរស័ព្ទរបស់ខ្ញុំមើលអត់ចង់ច្បាស់បងប្អូនខ្ញុំរលឹងមើលអត់ច្បាស់អត់ស្អីបាទខ្ញុំថតទុកអញ្ចឹងខ្មែរប៉ាបឺនោះគាត់ធ្វើអំពីការកាត់សក់បង្រៀននៃកាត់សក់ជាងបងប្អូនអត់អស់លុយមួយរៀលទេបាទគាត់តែមើលវីដេអូរបស់គាត់ចង់រៀនកាត់សក់ចង់ធ្វើជាងកាត់សក់ចង់រៀនកាត់សក់ទៅមើលនៅវីដេអូរបស់គាត់ខ្មែរប៉ាបឺហ្នឹងបាទហើយកុំភ្លេចទៅ Subscribe គាត់មួយ Comment គាត់មួយដើម្បីផ្ដោតដងយោសាប់គាត់នឹងសាប់ឲ្យបងប្អូនវិញបាទហើយ Comment នៅក្រោមវីដេអូរបស់ខ្ញុំក៏បានរបស់គាត់និយាយរូប Comment នៅក្រោមវីដេអូខ្ញុំគឺច្រើនចឹងអាចដោះដូរគ្នាបានបងប្អូនអាចដោះដូរបានលើកឡើងថា comment មកខ្ញុំខ្ញុំសាប់លៀងបាទហើយគេនឹងសាប់ឲ្យយើងវិញបើ comment នៅក្រោមវីដេអូគាត់គាត់នឹងសាប់ឲ្យបងប្អូនវិញចឹងគឺ 100% ដឹងតែបងប្អូនបានសាប់ហើយតែបងប្អូន comment លក្ខណៈរាប់អានកុំ comment សុំ subscribe ទៅគេចាត់ spam គេមើលឃើញទេការសុំ subscribe comment ទៅគេគេមើលឃើញទេចឹងយើង comment ធម្មតាទៅគេសងយើងហើយអញ្ចឹងទី2បាទខ្មែរប៉ាបឺទី1ទី2វីតាឌីឌីចឹងគាត់ធ្វើអំពីលក្ខណៈហ្គេមផងលក្ខណៈប្លុកផ្សេងផ្សេងផងគឺវីដេអូរបស់គាត់បែបចម្រុះដែរលក្ខណៈតែគាត់ចេញមុខខ្លួនគាត់ផ្ទាល់តែម្ដងកុំភ្លេចទៅ Subscribe របស់គាត់ផងគាត់ធ្វើពីហ្គេមដែរណាគាត់បរិញ្ញាហ្គេមឬក៏ធ្វើអីផ្សេងផ្សេងចឹងកុំភ្លេចទៅ Subscribe គាត់មួយ Comment គាត់មួយនឹងក្រោមវីដេអូគាត់នឹងសងឲ្យបងប្អូនវិញអញ្ចឹងបងប្អូនរឹងរាន់ឡើងចឹងទី3BO Electric DKH គឺគាត់ធ្វើអំពីអគិសនីការបង្រៀនជួយបងប្អូនចង់បានការចេះដឹងចំណេះចេះដឹងចង់បរៀនតខ្សែបណ្ដាញភ្លើងគឺក្នុងនោះគឺគាត់បរៀនម្ដងគឺគាត់បរៀនបើថាខ្ញុំប្រម៉ូតថ្ងៃនេះសិតតអ្នកចេះដឹងមកគឺគាត់បរៀននៅក្នុងការតប្រព័ន្ធភ្លើងអញ្ចឹងទី4
ទី4គឺ Prona Prona KH ខ្ញុំដាក់លេខក្រង Prona KH ក៏ធ្វើអំពីហ្គេមអញ្ចឹងបងប្អូនកុំភ្លេចទៅ Subscribe ឲ្យគាត់មួយ Comment នៅក្រោមវីដេអូបងប្អូននឹងដោះដូរយោស័ព្ទបាទទី5បងប្អូនច្បាស់ជាស្គាល់ហើយគាត់គឺជាអ្នកធ្វើ YouTube ល្បីដែរគាត់អ្នកបង្រៀននៅក្នុង Channel YouTube ផងបង្រៀនក្រៅផងមកគឺគាត់ធ្វើអំពីនៃការបង្រៀនរលួយតាម YouTube ផងបង្រៀនដោះឌីសាបលបង្រៀនផ្សេងផ្សេងការស្នើសុំពី YouTube បងប្អូនអាចចូលទៅ comment ចូលទៅ view វីដេអូរបស់គាត់ចូលទៅ Subscribe ដើម្បីបានព័ត៌មានថ្មីថ្មីពី YouTube ចំណេះដឹងថ្មីថ្មីការធ្វើវីដេអូថ្មីថ្មីពី YouTube នៃការ update ថ្មីថ្មីពីគាត់អញ្ចឹងគាត់នឹងប្រាប់រាល់បញ្ហាទាំងអស់បាទទី5ហ្នឹងគាត់នឹងប្រាប់រាល់បញ្ហាទាំងអស់អំពីលក្ខណៈនៃការរលួយតាម YouTube គឺគាត់ចេះច្បាស់តែម្ដងព្រោះគាត់ធ្លាប់មានបទពិសោធន៍ច្រើនគាត់ចេះបង្កើតចេះរលួយចេះធ្វើបានចេះដោះចេះស្នើសុំអញ្ចឹងទាំងប្រាក់អញ្ចឹងទាំង5នាក់ហ្នឹងគឺនិយាយរួមគឺគាត់មានជំនាញរៀងខ្លួនដែលអាចឲ្យបងប្អូនហ្នឹងចូលទៅ comment ចូលទៅ view វីដេអូរបស់គាត់និយាយរួមគឺវីដេអូរបស់គាត់ពិតជាលក្ខណៈជាការកំសាន្តផងជាការសប្បាយផងហ្គេមផងលក្ខណៈចំណេះដឹងផងគឺថាបងខ្មែរប៉ាបឺហ្នឹងគាត់ធ្វើអំពីនៃការកាត់សក់ព្រោះបងប្អូនចង់រៀនកាត់សក់អីចឹងបងប្អូនមិនអាចទៅរៀនណាឆ្ងាយមើលតាម YouTube YouTube គឺជាឃ្លាំងចំណេះដែលអាចឲ្យបងប្អូនចេះហើយបងប្អូនសាកអនុវត្តទៅបងប្អូនច្បាស់ជាយល់ហើយអញ្ចឹងកុំភ្លេចរាល់វីដេអូដែលខ្ញុំប្រម៉ូតបងប្អូនដែលចូល view complete ទៅ subscribe ផងពីព្រោះអ្នកដែល subscribe ហ្នឹងហើយខ្ញុំទៅមើលរបស់គាត់ខ្ញុំទៅមើលគ្រប់វីដេអូគ្រប់វីដេអូអ្នកដែលខ្ញុំប្រម៉ូតហើយខ្ញុំនឹងប្រម៉ូតរាល់វីដេអូណាអ្នកដែល comment ភាសាណាដែលល្អខ្ញុំរអ្នក comment ភាសាដែលល្អជាងគេបានខ្ញុំប្រម៉ូតអញ្ចឹងកុំ comment ពាក្យថាសុំ subscribe ឬក៏ subscribe ខ្ញុំមើលអត់ឃើញទេខ្ញុំផ្ទាល់គឺខ្ញុំមើលអត់ឃើញទេខ្ញុំឃើញតែស្ប៉ានិងរីមូតទេអញ្ចឹងខ្ញុំគឺអត់ឃើញទេការសុំសាប់ស្ក្រាយប៉ុន្តែបើបងប្អូនណាខមមិនលក្ខណៈល្អដៃ YouTube វាចាប់ server អត់បានវាចាប់ guideline អត់បានខ្ញុំចូលទៅមើលខមមិនរបស់គាត់ខ្ញុំនឹងធ្វើការប្រម៉ូតឲ្យគាត់មិនដឹងខ្លួនទេអ្នកដែលខ្ញុំប្រម៉ូតជាអាចជាទៀតកុំភ្លេចទៅសងសាប់ស្ក្រាយគេផងព្រោះក្នុងមួយថ្ងៃនឹង100អ្នកបងប្អូនចុចបានតែ100ទេអញ្ចឹង2ថ្ងៃចុច200 3ថ្ងៃចុច300អញ្ចឹង3ថ្ងៃសងគេអស់ហើយអញ្ចឹងសងទៅសងមកយើងគ្រប់ចំនួនដែរខ្ញុំជួយបងប្អូនអ្នកខ្លះគ្រប់ចំនួនបដាបដាហើយភាសារាល់វីដេអូរបស់ខ្ញុំជួយអ្នកដែលខ្ញុំប្រម៉ូតហ្នឹងខ្ញុំជួយអ្នកខ្លះឡើង 1K ឡើង 500 ឡើង 600 ឡើង 400 ឡើងអីសំខាន់គឺគាត់ធ្វើវីដេអូខ្លួនគាត់អញ្ចឹងខ្ញុំជួយគាត់រុញឲ្យគាត់បាន 1K 2K សិនហើយរុញគាត់ឲ្យគ្រប់ម៉ោងគ្រប់ K សិនអញ្ចឹងបងប្អូនអ្នកធ្វើក្រោយកុំតន់ភ័យខ្ញុំនឹងជួយគាត់ឲ្យគ្រប់ K គ្រប់ view អញ្ចឹងខ្ញុំជួយរុញគាត់បន្តិចតិចតែ complete comment ភាសាដែលល្អៗណាបងប្អូនណាដើម្បីបានទទួល Subscribe វិញវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងថ្ងៃនេះខ្ញុំប្រាប់ឲ្យប្រាប់នេះ complete ចូលមក view ហើយចូលមក Subscribe អ្នកដែលខ្ញុំប្រម៉ូតឲ្យ complete share link ទៅកាន់ Facebook share link ទៅកាន់ Facebook ម្នាក់មួយអញ្ចឹង5អ្នក complete share ផងដើម្បីយើងទទួលបាន Subscribe កាន់តែច្រើនមានអ្នកចូល view វីដេអូខ្ញុំច្រើនចូល view វីដេអូខ្ញុំច្រើននឹងទទួលបាន Sub កាន់តែច្រើន complete share ហើយ like មួយដើម្បីទទួលបាន view និង Subscribe កាន់តែច្រើនអញ្ចឹងរាល់វីដេអូរបស់ខ្ញុំថ្ងៃទឹកនេះមានតែប្រឹងឯងបែបស្អែកខ្ញុំអាចទៅថតវីដេអូបែបកប្រុកកប្លែងលេងវិញហើយអញ្ចឹងមួយសប្តាហ៍ខ្ញុំអាចប្រម៉ូត2ទៅ3ដងអញ្ចឹងថ្ងៃអាទិត្យនេះខ្ញុំនឹងត្រៀមលក្ខណៈនៃការថតវីដេអូកប្រុកប្លែងណាអញ្ចឹងខ្ញុំនិយាយឲ្យមួយសប្តាហ៍ខ្ញុំប្រម៉ូតប្រហែលជាពី2ទៅ3ដងខ្ញុំអាចជួយបងប្អូនបានអញ្ចឹងរាល់តែបងខ្ញុំអាចជួយបងប្អូនកុំភ្លេចមក comment មកជួយ view គ្នាផងដើម្បីឲ្យយើងទទួលបានសັບទាំងអស់គ្នាចុះអូខេមានតែប៉ុណ្្នឹងឯងសូមជម្រាបលាបាទ let's go